បាទជាដំបូងសូមគោរពនិងជំរាបសួរពុកម៉ែបងប្អូនដែលនិយមតាមដាននៃคลิปក្រុមហ៊ុនជីធំជីដេមីថ្ងៃនេះផងដែរក្រុមហ៊ុនជីធំជីដេមីបាននាំយកប្រធានបទតទៅនឹងបច្ចេកទេសក្នុងការរៀបចំដីបាទអញ្ចឹងថ្ងៃនេះតទៅដីជារឿងសំខាន់ដែលអង្គមិនត្រូវយល់ដឹងព្រោះកាលណាបើយើងរៀបចំដីបានត្រឹមត្រូវទេតទៅនឹងទិន្នផលតទៅនឹងការចំណាយឬមួយការលូតលាស់នៃដំណាំស្រូវរបស់យើងអត់ល្អទេបាទហើយតទៅនឹងបញ្ហាដែលស្រូវជួបបញ្ហាខ្លាំងគេគឺតទៅនឹងអាលុយរឹសនិងពុកុលអញ្ចឹងអាលុយរឹសនិងពុកុលដោយសារយើងធ្វើតែបានត្រឹមត្រូវបាទដូចថ្ងៃនេះដែរជាថ្ងៃដ៏ពិសេសមួយដែលខ្ញុំនឹងយកតទៅនឹងបច្ចេកទេសនៃការរៀបចំដីឲ្យបានត្រឹមត្រូវបាទអញ្ចឹងតទៅនឹងអត្ថប្រយោជន៍នៃការរៀបចំដីអញ្ចឹងតទៅនឹងអត្ថប្រយោជន៍នៃការរៀបចំដីទី1ទប់ស្កាត់ជំងឺកុកកាត់ឡើងបាទអញ្ចឹងដូចខ្ញុំបាននិយាយពីខាងលើអញ្ចឹងធម្មតាស្រូវបច្ចុប្បន្ននេះជួបបញ្ហាឬនឹងបុគ្គលអញ្ចឹងបញ្ហានេះដែលសារទី1ដែលយើងធ្វើដីឲ្យបានត្រឹមត្រូវទី2ពពួកកាក់សំណល់ដែលយើងប្រើនឹងដូចជាជីឬមួយតាមស្មៅដែលវាបន្សល់កាក់សំណល់ដល់ដីអញ្ចឹងកាលណាបន្សល់ទៅធ្វើឲ្យប៉ះពាល់នៃប្រព័ន្ធឬទឹកដីយើងបាទហើយ pH ដីនឹងវាប្រែប្រួលដីយើងអាស៊ីតបាទអញ្ចឹងការរៀបចំដីជារឿងសំខាន់ហើយទី2អញ្ចឹងកាលណាបើយើងរៀបចំដីត្រឹមត្រូវតទៅនឹងសត្វល្អិតមួយចំនួនក៏យើងទប់ស្កាត់បានមួយចំនួនដែរជាធម្មតាសត្វអត់ព្រោះនៅក្នុងដីដីយើងមានសំណើមតិចតិចអញ្ចឹងវានៅក្នុងដងពិសេសប្រាក់ដកដឿអញ្ចឹងកាលណាបើយកបានជួររាល់ដីហាដីទេអញ្ចឹងដកដឿហ្នឹងវាអាចវិវត្តខ្លួនទៅបំផ្លាញនៃដំណាក់កាលស្រូវយើងកើតក្រោយបាទហើយទី2វាជួយងាយស្រួលក្នុងការគ្រប់គ្រងទឹកអញ្ចឹងកាលណាបើយើងធ្វើដីបានរៀបស្មើល្អតទៅទឹកក៏វាជួយជំរុញនឹងការលូតលាស់នៃដំណាំយើងដែរបាទចឹងកាលណាបើក្នុងស្រែយើងអត់មានទឹកគ្រប់គ្រាន់ទេកន្លែងខ្លះមានទឹកកន្លែងណាអត់ទឹកចឹងការលូតលាស់វាអត់ស្រុកគ្នាចឹងកាលណាបើលូតលាស់អត់ស្រុកគ្នាតទៅនឹងទុំក៏វាអត់ស្រុកគ្នាដែរតែជាហេតុធ្វើឲ្យបាត់បង់ទិន្នផលរបស់យើងបាទចឹងចំណុចទី2របៀបនៃការរៀបចំដីឲ្យបានត្រឹមត្រូវចឹងក្រោយពីយើងជួររាស់ដីក្រោយពីយើងប្រមូលផលរាស់ហើយអ្វីដែលអង្គពុំមិនត្រូវធ្វើគឺការដុតគល់ចិញ្ច្រាំងចោលជាធម្មតាពីឆ្នាំមុនមុនកាប់ទៅខ្ញុំអត់ឲ្យដុតគល់កញ្ច្រាំងទេដោយសារវាសម្លាប់ពពកសត្វអត់មានប្រយោជន៍ក្នុងដីដូចជាចលេងហ្នឹងតែខ្ញុំចោះកន្លងមកឃើញវាអកស្គរពីច្រើនប្រើសារធាតុគីមីច្រើនបាទអញ្ចឹងពពកសត្វអត់ហ្នឹងក៏វាអត់នៅដែរវាជាឆ្នាំពលកសកម្មហ្នឹងហើយកាលណាបាញ់ទៅងាប់ពពកចលេងទៀតអញ្ចឹងជួយល្អចំគល់កញ្ច្រាំងហ្នឹងទៅដុតចោលល្អជាងអញ្ចឹងក្រាប់ពីយើងបោផោរស់ហើយយើងដុតគល់កញ្ច្រាំងទៅជីកវាងតាក់តននឹងអាលុយឬតាក់តននឹងពកលតាក់តននឹងជំងឺតរពូចតាក់តននឹងសត្វអត់ហើយវាលាក់ខ្លួននៅគល់កញ្ច្រាំងដល់ហើយវាប៉ះពាល់នៃដីរបស់យើងដែរអញ្ចឹងយើងរត់ដុតចោលបាទហើយក្រាប់យើងដុតចោលរស់ហើយយើងត្រូវតាជួរស់ហាដីចោលបាទការជួរស់ហាដីឲ្យបានក្នុងជួរស់ហ្នឹងឲ្យបាន2ទៅ3សាក្នុងមួយសាហាដីឲ្យបាន2សប្តាហ៍ទៅល្អផុតកាន់យូរកាន់ល្អបាទការហាដីហើយសារទី2មុននេះយើងព្រោះស្ទូហ្នឹងយើងត្រូវបាច់កបោសម្រាប់ពពុះមីរោគក្នុងដីជាធម្មតាដីដែលយើងដាំនោះតែទៅប្រើក្នុងកសិកម្មអញ្ចឹងការសំណល់នោះដែលទៅប៉ះពាល់ទៅឲ្យដីរបស់យើងប្រែប្រួល pH ដីមានថាដីអាស៊ីតជាងកាលណាដីអាស៊ីតដាំយើងដាក់ជីទៅអសិនលុបទេហើយដាំយើងក្រឹងបាទអញ្ចឹងតកតនឹងការរៀបចំដីមានតែប៉ុណ្្នឹងទេខ្ញុំសង្ឃឹមថាអំពូមិញនឹងយល់បន្ថែមហើយជាកម្រិតមួយដ៏សំខាន់សម្រាប់អំពូមិញធ្វើទៅសាកហើយទទួលបានទិន្នផលល្អបាទអញ្ចឹងបើសិនបើខ្ញុំនិយាយមានចន្លោះខ្វះខាតទៅមួយមានទៅសងសាយទៅណាអំពូមិញអាចតតងលេខទូរស័ព្ទខ្ញុំផ្ទាល់គឺ0973964518ដើមមួយប្រព័ន្ធទៀតគឺ0963964518ដើមបាទអរគុណច្រើន